ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយចាសមកជម្រាបជូនបងប្អូនចាសប្រិមត្តទាំងអស់គ្នាសម្រាប់ទស្សនាផងដែរចាសដាក់អត្ថបទនេះគឺមានចំណងជើងថារំភើបចិត្តណាស់ប្រេងកាតរបស់កម្ពុជានឹងនាំចេញជាលើកដំបូងជាប្រវត្តិសាស្ត្រនៅក្នុងខែចាសលោកជាបសួរអគ្គនាយកនៃអគ្គ នយោបាយកថាប្រេងកាតក្រសួងរាយនឹងធម្មពលចាប់បានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News នៅថ្ងៃទី18ខែឧសភាឆ្នាំ2026នេះថាបើមិនមានអ្វីប្រែប្រួលទេក្រុមហ៊ុន Chris Energy ចាប់នឹងនាំចេញប្រេងកាតរបស់កម្ពុជាដែលបាននឹងកំពុងដំណើរការបូមជាប្រចាំជារៀងរាល់ថ្ងៃ ចានៅអណ្ដងអប្សរាក្នុងប្លុកA នៅចាទៅកាន់ទីផ្សារអន្តរជាតិនៅក្នុងខែឧសភាឆ្នាំ2021នេះហើយចាបើតាមលោកអគ្គនាយកជាបសួរការនាំចេញប្រេងឆៅជាលើកដំបូងចានឹងជាប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជានេះក្នុងបរិមាណពី25,000ទៅ30,000បារ៉ែល ចាស់ដែលស្ថិតក្នុងនាវាផ្ទុកប្រេងចាំ1.59លីត្រចាលោកជាបសួរបានបញ្ជាក់យ៉ាងដូចនេះថាក្រុមហ៊ុនរុករកនិងបូមប្រេងរបស់សង្ហបុរី Chris Energy ការនឹងនាំចេញប្រេងរបស់កម្ពុជាចាទៅលក់នៅលើទីផ្សារអន្តរជាតិ ចាំនៅកំឡុងខែឧសភានេះចំពោះដំណាក់កាលដំបូងនេះក្រុមហ៊ុនអាចនឹងនាំចេញប្រេងឆៅចាក្នុងបរិមាណចន្លោះពី25,000បារ៉ែលទៅ30,000បារ៉ែលហើយបរិមាណប្រេងនាំចេញនេះវាប្រែប្រួលទៅតាមការវាស់វែងជាក់ស្ដែងចាយ៉ាងណាលោកអគ្គនាយកចាមិនទាន់អាចបញ្ជាក់បាននោះទេថាការនាំចេញប្រេងឆៅលើកដំបូង របស់កម្ពុជានឹងចាត្រូវបានដឹកទៅកាន់ទីផ្សារប្រទេសណាហើយលក់ក្នុងតម្លៃប៉ុន្មានព្រោះត្រូវពិនិត្យតាមស្ថានភាពជាក់ស្ដែងចាសូមជម្រាបថាដងប្រេងកាតចំនួន 5 ក្នុងប្លុក A តំបន់អប្សរាចាត្រូវបានដំណើរការបូមប្រេងចេញជាបន្តបន្ទាប់ដោយទទួលបានប្រមាណ2,000បារ៉ែលប៉ុណ្ណោះក្នុងមួយថ្ងៃ ដំណាក់ប្រេងលើកដំបូងជាប្រវត្តិសាស្ត្ររបស់កម្ពុជាដែលជាប្រភពធនធានចំណូលថ្មីមួយត្រូវបានប្រកាសបូមបានពីប្លុកA ដែនសមុទ្រកម្ពុជាត្រូវបានប្រមុខរាជរដ្ឋាភិបាលកម្ពុជាចាប់ប្រកាសឡើងកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2020ចាដែលជាសមិទ្ធផលសន្តិភាពកើតចេញពីនយោបាយឈ្នះឈ្នះ ចំណូលទទួលបានពីវិស័យប្រេងកាតនេះនឹងចាត្រូវផ្ដល់អធិភាពទៅលើវិស័យអប់រំនិងវិស័យសុខាភិបាលចាប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាកសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋ័យ ចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រេបនិងសញ្ញារូបកណ្ដឹងឲ្យឆានែលនេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា